ព្រះរាមជាការបែងភាគនៃអង្គកាយរបស់ព្រះវិស្ណុចំនួនទី7ចត់ចុះមកចាប់កំណើតនៅលើភពផែនដីនេះនៅក្នុងគោលបំណងផ្ចាញ់ស្ដេចកំណាចក្រុងរាពណ៍ប៉ុន្តែតើអស់លោកអ្នកមានដឹងទេថាមានដំណើររឿងយ៉ាងដូចម្ដេចបានជាព្រះវិស្ណុទ្រង់ប្រែកាឡាមកជាអវតារព្រះរាមដើម្បីមកផ្ចាញ់ស្ដេចកំណាចក្រុងរាពណ៍ចង្រៃនេះដើម្បីឲ្យជ្រាបច្បាស់អំពីដំណើររឿងនេះខ្ញុំបាទសូមនិទានរឿងអំពីដំណើរនៃការចុះមកផ្ចាញ់ក្រុងរាពណ៍របស់ព្រះវិស្ណុដំណើរសាច់រឿងនោះបានដំណើរថាព្រះឥសូរដែលគង់នៅលើភ្នំកៃលាសមានទេវតាទៅគាល់ព្រះឥសូរមួយល្ងិចចំនួន500ហើយទៅអង្អែលក្បាលនន្តកៈអកង្ខមាសូររហូតទំពេចអស់រលីងក៏សង្គាញ័រញាក់បាត់សក់ពីលើសេរសាអកង្ខមាសូរថាអាននឹងទ្រាំទ្រយល់ជាពំបានទៅទៀតក៏ទៅក្រាបបង្គំទូលព្រះឥសូរថាទេវបុត្រទេវតាអង្អែលក្បាលខ្ញុំច្រើនណាស់សូមម្ចាស់ទ្រង់ព្រះមេត្តាពេលនោះព្រះឥសូរថានន្តកៈអកង្ខមាសូរហុចចង្អុលដៃមកអញនឹងឲ្យសិលអកង្ខមាសូរហុចចង្អុលដៃទៅឲ្យព្រះឥសូរហើយព្រះឥសូរក៏សាប់មន្តព្រះគិថាស្ដោះដាក់ចង្អុលដៃនោះបើមានទេវតាឯណាមកអង្អែលក្បាលឯងទៀតឲ្យឯងចង្អុលពេលទេវតាទាំង500ឡើងទៅគាល់ព្រះអង្គព្រះឥសូរពួកគេក៏បានទៅអង្អែលក្បាលនន្តកៈអកង្ខមាសូរដូចរាល់ដងពេលនោះនន្តកៈអកង្ខមាសូរក៏ចង្អុលទៅពួកទេវបុត្រទេពធីតាឲ្យប៉ាងពួកទេពបុត្រទេពធីតាទាំង500នោះទៅក្រៅកណ្ដាស់ចក្រវាលអស់ទៅពេលក្រោយមកទៀតក៏ស្ងប់ស្ងាត់មិនមានអង្គទេវតាឬក៏យាឯណាទៅគាល់ឡើយព្រះឥសូរបាននិយាយទៅកាន់ព្រះវិស្ណុថាព្រះអនុជប្អូនអើយមិនឃើញទេវបុត្រទេពធីតាឬក៏យាឯណាចូលមកគាល់យើងទៀតឡើយពេលនោះព្រះវិស្ណុបានឆ្លើយថាលិងិចមិញនន្តកៈអកង្ខមាសូរវាចង្អុលទេវបុត្រទេពធីតាប៉ាងទៅកណ្ដាប់ចក្រវាលអស់ហើយព្រះឥសូរឆ្លើយថាប្អូនអើយបងមិនហ៊ាននៅទេក្រែងវាចង្អុលខ្លួនបងទៅនៅកណ្ដាប់ចក្រវាលដូច្នេះក៏រត់ទៅនៅនឹងវងក្របីទាំង500អកង្ខមាសូរក៏ដឹងថាម្ចាស់លើត្បូងសេរសារត់ចោលបុរីម្ល៉េះហើយក៏ឡើងទៅឋានព្រះឥសូររួចចង់នាងភោគវតីស្រីសុជាតានាងឧមាក៏ដឹងខ្លួនថាអកង្ខមាសូរចង់ស្នេហានាងនាងឆ្លើយថាសិទ្ធសួស្តីអើយព្រះភស្តាស្វាមីរត់ចោលហើយអញរំពឹងតែឯងបើឯងស្រឡាញ់អញត្រូវឯងរំរបាំតាមអញបើអញរំចាក់ក្បាច់ទៅត្រង់ណាឯងធ្វើតាមអញពេលនោះពួកទេវតាក៏បានលេងភ្លេងហើយនាងក៏បានរំក្បាច់របាំអកង្ខមាសូរក៏បានរំតាមនាងក៏ចាក់ក្បាច់មកចំផ្លូវរបស់នាងហើយពេលនោះអកង្ខមាសូរក៏រំចាក់ក្បាច់មកចំផ្លូវរបស់គេដែរពេលនោះផ្លូវរបស់អកង្ខមាសូរក៏បានបាក់ព្រះវិស្ណុស្ទុះផ្លែតដៃមួយកាន់ព្រះសែងថ្លាដៃមួយចាប់ព្រះសេរសាអាផ្ដាច់ហើយព្រះសេរសាក៏បានធ្លាក់ចេញអកង្ខមាសូរក៏លើកដៃអង្វរថាមកសម្លាប់ខ្ញុំកណ្ដាលរងរឿងបើព្រះអង្គសម្លាប់ខ្ញុំសូមមុខ4ដៃ8ដូចជាព្រះវិស្ណុដែរព្រះវិស្ណុឆ្លើយថាអញមិនឲ្យឯងមុខ4ដៃ8ដូចអញទេអញឲ្យឯងមុខ10ដៃ20កាន់ដំបងអាវុធធ្នូសអញនឹងទៅកាត់ជាមនុស្សដែលមានដៃ2ទៅតាមប្រហារជីវិតរបស់ឯងព្រះវិស្ណុទើបសម្លាប់អកង្ខមាសូរអកង្ខមាសូរបានកើតជាយក្សក្រុងរាពណ៍ដែលមានក្បាល10ដៃ20ចំណែកព្រះវិស្ណុក៏កើតទៅជាអវតារចុះមកចាប់កំណើតទៅជាព្រះរាមហើយទៅបង្ក្រាបក្រុងរាពណ៍រហូតទទួលបានជ័យជំនះនៅក្នុងទស្សមុខមារ